بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. يوم جو دال حديث تي بيروي سام سبرام نكنون كتاب ني هاي بيجي حديث جون كراي بانقه نكنون جمبوك ني هاي. عن براء بن عازب رضي الله عنهما عن النبي صلى الله عليه وسلم قال: الخالة بمنزلة الأم. رواه الترمذي. شنو يوم نقرأ حديث ني تا النبي صلى الله عليه وسلم براب بتو نتي مداي مين نه أوي كلا نه رقا مداي مين مين تو نتي كموي مين تو نتي تو أوي كلا جبو مداي مين كي يوم نقرأ حديث ني អំពីបរិបិណអាហ្ស៊ីបរ៉ឌីយ៉ាឡោះអានអំពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមានប្រសាសន៍ថាអលខោឡាទូប៊ីម៉ាន់ស៊ីឡាទិលអ៊ុមម្ដាយមីងគឺមានឋានៈស្មើនឹងម្ដាយនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមនិយាយពាក្យសម្ដីនេះនៅពេលដែលនប៊ីមូហាម៉ាត់ហើយនឹងសហាបតរ៉ឌីយ៉ាឡោះអានហុំពួកគាត់ទាំងអស់គ្នាឆ្ពោះទៅទីក្រុងមក្កាឯណោះដើម្បីធ្វើអ៊ុមរ៉ះនៅពេលដែលដល់ទីក្រុងមក្កាពួកមូស្លីមគូហ្វារូកូរ៉េសហាមឃាត់ណាប៊ីមិនឲ្យណាប៊ីធ្វើអ៊ុមរ៉ះនៅក្នុងឆ្នាំនោះទេដោយពួកគេមានសិទ្ធិហាមឃាត់ណាប៊ីពួកគេជាអ្នកគ្រប់គ្រងនៅទីក្រុងមក្កានាសម័យនោះអញ្ចឹងក្រោយមកទៀតក៏មានការឯកភាពគ្នាថាឲ្យណាប៊ីមូហាម៉ាត់ហើយនិងសាហាបតនេះធ្វើអ៊ុមរ៉ះនៅឆ្នាំក្រោយវិញក៏មានការឯកភាពគ្នាឲ្យណាប៊ីនិងសាហាបតក៏ត្រឡប់មកទីក្រុងមក្កាឯវិញឯនេះវិញដល់ឆ្នាំក្រោយនប៊ីមូហាម៉ាត់ហើយនឹងសាហាបតក៏ទៅធ្វើអ៊ុមរ៉ះតាមការឯកភាពគ្នាដែលពួកមូស្លីមថានឹងឲ្យនប៊ីធ្វើអ៊ុមរ៉ះក៏នប៊ីមូហាម៉ាត់ទៅជាមួយនឹងសាហាបតស្រាប់តែមានស្ត្រីម្នាក់ជាកូនរបស់ហាំហ្សារ៉ាឌីយ៉ាឡោះអានហាតាមទៅធ្វើអ៊ុមរ៉ះជាមួយនឹងនប៊ីសល្លឡោះអាលីមិនសំផងដែរនៅពេលនោះអាលីរ៉ាឌីយ៉ាឡោះអានហូក៏បានឲ្យស្ត្រីម្នាក់ហ្នឹងទៅធ្វើដំណើរទៅរួមដំណើរជាមួយប្រពន្ធរបស់គាត់មីហ្វាទីម៉ារ៉ាឌីយ៉ាឡោះអានហាដោយសារតែពួកគាត់ជាស្ត្រីភេទដូចគ្នាក្រោយមកទៀតនប៊ីសល្លឡោះសាមក៏និយាយពាក្យនេះទៅអលខោឡាទូប៊ីម៉ាន់ស៊ីឡាទិលអ៊ុមម្ដាយមីងគឺមានឋានៈស្មើនឹងម្ដាយក៏ឲ្យស្ត្រីម្នាក់នេះទៅរួមដំណើរជាមួយប្រពន្ធរបស់យ៉ាហ្វារទៅវិញដោយសារតែប្រពន្ធរបស់យ៉ាហ្វារនឹងគាត់ជាម្ដាយមីងរបស់ស្ត្រីម្នាក់ហ្នឹងអញ្ចឹងបាននប៊ីសល្លឡោះអាលៃហ៊ីវ៉ាសឡាមឲ្យស្ត្រីម្នាក់ដែលជាក្មួយនេះទៅនៅទៅរួមដំណើរជាមួយម្ដាយមីងរបស់ខ្លួនឯណោះវិញនៅក្នុងហាឌីសនេះដែលលើកឡើងមុននេះបន្តិចហ្នឹងអលខោឡាទូប៊ីម៉ាន់ស៊ីឡាទុលអ៊ុមម្ដាយមីងគឺមានឋានៈស្មើនឹងម្ដាយចង់និយាយថាត្រូវធ្វើល្អដាក់ម្ដាយមីងខ្លួនឯងណាបើទោះបីជាម្ដាយមីងហ្នឹងគាត់អាយ៉ាម៉ាជាណាណាគាត់ជាម្ដាយមីងរបស់យើងណាអត់ពីម្ដាយយើងទៅគឺមានម្ដាយមីងរបស់យើងគឺគាត់ដើរតួនាទីដើម្បីអប់រំយើងដើម្បីមើលថែរក្សាយើងចិញ្ចឹមយើងមើលការខុសត្រូវមកចំពោះយើងជាក្មួយរបស់គាត់អញ្ចឹងបានច្បាប់ឥស្លាមបង្កប់ប្រើឲ្យយើងជាក្មួយនេះធ្វើល្អដាក់ម្ដាយមីងដោយសារតែម្ដាយមីងគាត់មានតួនាទីស្មើនឹងម្ដាយអលខោឡាទូប៊ីម៉ាន់ស៊ីឡាទុលអ៊ុមអញ្ចឹងយើងដឹងហើយម្ដាយគឺយើងត្រូវតែធ្វើល្អដាក់គាត់
ណាកតញ្ញូចំពោះគាត់មិនធ្វើអាក្រក់ដាក់គាត់ទេធ្វើល្អដាក់ម្ដាយអញ្ចឹងម្ដាយមីនេះក៏យើងធ្វើល្អដាក់គាត់ដែរណាដោយសារតែម្ដាយមីនឋានៈគឺស្មើនឹងម្ដាយមាននៅក្នុងហាឌីសនេះបញ្ជាក់ប្រាប់អលខលទូប៊ីមិនស៊ីលាទិលអ៊ុមអញ្ចឹងយើងទាំងអស់គ្នាណាយើងបើយើងមិនបានធ្វើល្អដាក់គាត់ច្រើនទេយើងអាចថាយើងទៅរសាបសួរគាត់ប្រសិនបើយើងនៅឆ្ងាយឬមួយក៏យើងតាក់ទងឬក៏យ៉ាងម៉េចយ៉ាងណាអីបង្ហាញថាយើងភ្ជាប់សច្ញារបស់យើងនោះហើយនឹងគឺច្បាប់អ៊ីស្លាមបង្កប់ប្រើឲ្យយើងធ្វើយ៉ាងដូចនេះគឺភ្ជាប់សច្ញាសច្ឈាមរបស់ខ្លួននឹងហើយ هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته